ទេសកិច្ចជនជាទីគោរពសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានកោតសរសើរសម្តេចតេជោប្រឌិតបណ្ឌិតប៊ុនអរ៉ានីហ៊ុនសែននិងអភិរិយធនៈដឹកនាំដទៃទៀតដែលប្រើប្រាស់កាបូបធ្វើពីកំប្លោកនៅខេត្តសៀមរាបខណៈដែលសម្តេចបានជំរុញឲ្យមានការប្រើប្រាស់កាបូបធ្វើពីកំប្លោកនេះឲ្យកាន់តែទូលំទូលាយជាងមុននេះបើយោងតាមខ្លឹមសារដែលត្រូវបានបង្ហោះនៅលើ Facebook សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅថ្ងៃទី1ខែមីនាឆ្នាំ2021បានថ្លែងសារកោតសរសើរភរិយារបស់សម្តេចគឺសម្តេចកតិប្របណ្ឌិតបូរនីហ៊ុនសែននិងភរិយាថ្នាក់ដឹកនាំដទៃទៀតដែលប្រើប្រាស់កាបូបធ្វើពីកំប្លោកនៅខេត្តសៀមរាបក្នុងខ្លឹមសារលើ Facebook នៅខេត្តសៀមរាបកាន់តែទូលំទូលាយជាងមុនសម្តេចរំពឹងទុកថាបើសិនជាកាបូបប្រភេទនេះត្រូវបានប្រើប្រាស់យ៉ាងទូលំទូលាយពីស្ត្រីខ្មែរច្បាស់ជាធ្វើឲ្យសិប្បកម្មកែច្នៃនិងអ្នករកកំប្លោកទទួលបាននូវប្រាក់ចំណូលនិងបង្កើតបាននូវការងារធ្វើសម្រាប់ប្រជាជនជាមិនខានសម្តេចតេជោហ៊ុនសែនបានថ្លែងបញ្ជាក់ដូចនេះថាសូមកោតសរសើរចំពោះលោកចំទាវទាំងអស់ដែលបានប្រើប្រាស់ផលិតផលច្នៃប្រឌិតរបស់កូនខ្មែរនៅខេត្តសៀមរាបប្រសិន
ងបាននៅការងារធ្វើសម្រាប់ប្រជាជនយើងមួយប៉ុននេះខ្ញុំមើលឃើញថាប្រពន្ធខ្ញុំនៅតែស្អាតដូចមុនរៀបការនេះជាការសរសើររបស់ប្តី